បាទនេះបងប្អូនបាទច័ន្ទមុនធឿនបាទបន្ទាប់ពីបាទប៉ះកឡាកោថៃបាទក្រោយពីវិលត្រឡប់មកវិញបាទនេះធ្វើការធ្ងន់តិចគេអត់វាអស់យើងយើងជួយយើងតាំងតាំងតាំងយើងជួយការបានការខាងឡើងវិញមកវិញមកវិញរំយ៉ាងមកយ៉ាងនេះកាត់ស្រងដែរយើងមិនកាត់មកនេះវាចេញអត់អស់លក្ខណៈវាថាវាតែតន់លះបងវាស្ពឹកស្ពឹកលោកមិនមានស្មាតអត់សេចវៃមិនក៏វាមិនថាវាមិនធ្វើចាញ់ប្រហែលណាយ៉ាប់ពេលហើយយីតុងតែយកនេះខែខែទៀតហើយអាចទៅឡើងវិញបើយូរខំដែរបើយីយ៉ាប់វាខំវាខំតែគាត់ណាលើកដៃអត់រួចមកវានៅគាត់ពុកហ្នឹងខានយូរបងវាយសួរមកដាក់ចិត្តហើយអត់សួរមកហាត់ដាក់ចិត្តហាត់ដាក់ចិត្តនេះដែលធ្វើមិនបើយើងធ្វើអត់បានអត់ត្រៀមត្រៀមមកប៉ុន្មានថ្ងៃដែរហើយយីតុងខែហ្នឹងមួយខែខាត់រហូតដែរបាទតែហាត់រហូតហ្មងអត់មាននេះនេះដែរហើយវាឡើងទៅមានអារម្មណ៍ថាពីទឹកបើវាអស់វាស្ពឹកដៃស្ពឹកជើងលើកដៃលើកជើងអត់រួចហ្នឹងសម្រាប់សម្រាប់លទ្ធផលមិញគាត់ថាប្រមទទួលហ្នឹងហើយហើយអត់អីគេព្រោះតែកីឡាករថៃមិញគាត់ប្រហាក់ប្រហាក់បាយគាត់មិនដែរគាត់ល្អគាត់ចាត់ដែរគាត់យកយកមកប្រហាក់មើលគាត់ដែរហ្នឹងយើងមកព្រឹកមករៀងលះគាត់ដែរតែបាទបើប៉ណ្ណឹងវាមិនចាប់វាមិននេះអីទេសម្រាប់យើងតែគាត់យើងវាខានយូរបងបងខានយូរទៅយើងវារៀងគាំងចេញអត់អស់ពីនេះដែរបងឃើញមិញអាព្យាបាយកែងដែរមានបាយកែងគាត់ចូលដែរបាយចូលដែរបងចូលហើយអូខេអញ្ចឹងមានថាកឡាគាត់ថៃគាត់ស្វិតដែរបាទគាត់រៀងខុនមកគាត់ដែរហើយអាចប្រាប់បងប្អូនតិចបាត់មកយ៉ាងទៅណាដែរនៅស្រុកផងនៅស្រុកឯងស្រែធ្វើស្រែអូខេដល់មានឡើងគីឡូណាអត់អីហ្មងទឹក67 67អូខេហើយវាយមិញគីឡូម៉ាន63កន្លះអញ្ចឹងមានថាប្រស្រក់មកច្រើនដែរបាទអឺមិញ5ទៅគឺអស់រលិញតែម្ដងឬមិនដែរវារៀងអស់ដែរតែវាអត់អស់លក្ខណៈដូចនេះហ្មងណាយើងនៅនៅលើដៃនឹងពីបាក់ខ្លះបាទសិនជាតាមមានកម្មគូលើកក្រោយចង់ជួបគាត់ម្ដងទៀតសោះសឹកហ្នឹងបាទចង់ជួបម្ដងទៀតហ្នឹងអាចសុំពេលប្រហែលខែបានជួបគាត់បានរយៈពេលខែឬក៏មួយខែកន្លះទៀតខ្ញុំអាចសុំគាត់ដល់ទៅបានអូខេព្រោះមួយរយៈពេលហ្នឹងក៏យើងអាចបានបាយបើពុទ្ធពុទ្ធក៏រៀងវារៀងយុទ្ធសាស្ត្រយុទ្ធសងបងបើឡូវយើងរៀងជាប់ខែជាប់ជើងអូខេអ្នកហើយអរគុណច្រើនហើយមានពាក្យពីចុងក្រោយបាទនិយាយដល់កានបងប្អូនគុំខ្មែរក្រោយខ្ញុំបានចាត់មន្ត្រីខ្ញុំខំប្រឹងអស់សមត្ថភាពខ្ញុំខំប្រឹងបន្ថែមលឿននឹងទៀតពេលនេះខ្ញុំធ្វើវាបានអស់ហ្នឹងក៏ថ្ងៃក្រោយខ្ញុំខំប្រឹងកែលម្អវាឡើងវិញអរគុណអរគុណបងប្អូនអរគុណច្រើនបាទ